ការពិតមនុស្សយើងបើផ្សារភ្ជាប់ជាមួយធម្មជាតិឲ្យបានច្រើនបានច្រើនថាច្រើនតាមដែលអាចធ្វើទៅបានគឺល្អបងប្អូនជាស្ដែងដែលយើងរស់នៅក្នុងស្ថានភាពមួយដែលខ្យល់ក៏បរិសុទ្ធតែបរិយាកាសជុំវិញយើងគឺធម្មជាតិជាស្ដែងខ្ញុំឥឡូវនេះគឺខ្ញុំនៅខាងឃ្លាំងរបស់ខ្ញុំចានគឺនៅខាងជ័យបំពេញយើងដែរអញ្ចឹងឃើញថាអាកាសធាតុមកគឺខ្យល់បរិសុទ្ធល្អចាហើយគឺមកទីធ្លាតលាយធំតលាយចាអញ្ចឹងយើងមានអារម្មណ៍ថាស្លាក់មុខស្លាក់មាត់អញ្ចឹងសុខភាពយើងដូចគ្នាកាលណាយើងរស់នៅផ្សារភ្ជាប់ជាមួយនឹងធម្មជាតិរបស់បានច្រើនអាយុយើងក៏បានវែងសុខភាពយើងក៏ល្អចាកិច្ចផុតពីគីមីណាចាវាមិនខុសពីបងប្អូនដែលគាត់តែងតែចង់រស់នៅក្នុងចាបរិយាកាសមួយធម្មជាតិការហូបចុកចំណីអាហារហ្នឹងក៏ធម្មជាតិគ្មានសារធាតុគីមីចាប៉ុន្តែបើយើងថាកិច្ចមិនបានទេរកធម្មជាតិណាមកគ្រប់គ្រងតាមតម្រូវការរបស់បងប្អូនមានតែការជ្រើសរើសយកផលិតផលធម្មជាតិចាដូចនៅដៃរបស់ខ្ញុំនេះចាគឺមានទីមួយនេះមានតំណាប់ផ្លែឈើធម្មជាតិនិងមានសារាយសម្បត្តិ spirulina អញ្ចឹងខ្ញុំនឹងនិយាយពីថាប្រយោជន៍មួយមួយណាសម្រាប់តំណាប់ផ្លែឈើធម្មជាតិនេះទូនាទីរបស់គាត់នេះគឺជួយសម្រួលទៅដល់ការបាត់ជើងបតុនលិមួកធ្វើឲ្យលិមួកទន់សម្រាប់អ្នកដែលមានបញ្ហាលិមួករឹងកាលណាគាត់ពិបាកបាត់ជើងយូរលិមួកគាត់រឹងពេកគាត់ប្រឹងបាត់ដាច់សរសៃឈាមទៅជាបញ្ហាឬដងបាត់បាត់ជើងមកមានឈាមនេះជាបញ្ហាចាអញ្ចឹងគាត់ដែលមានការព្រួយបារម្ភកំពុងតែបាក់ចិត្តពីបញ្ហាបាក់បាត់ជើងឈប់បារម្ភទៀតដោះស្រាយបានជាមួយតំណាក់ផ្លែឈើធម្មជាតិពីខាងលោកគ្រូអសិតបារានស៊ូសេងហួរអញ្ចឹងបងប្អូនដែលគាត់ចង់ត្រូវការស្រកកលោស្រកតងន់ស្រកបាក់ពោះតាមបែបធម្មជាតិគាត់ចង់ឲ្យស្បែកគាត់ភ្លឺរលោងភ្លឺថ្លាគាត់មានអារម្មណ៍ស្រស់ស្រាយបាត់ stress គេងលក់ស្រួលចាតំណាក់នេះជួយបានកាលណាបងប្អូនបាត់ជើងមកអត់អស់បាត់ជើងអត់ទៀងទាត់បងប្អូនកៀងលិមួកទល់លិមួកធ្វើឲ្យបងប្អូនឡើងជាតិពុលហងៃយើងញ៉ាំអាហារ3ពេលនិងញ៉ាំអ្វីផ្សេងផ្សេងទៀតអញ្ចឹងកាកសំណល់ទាំងអស់គឺវាស្តុកទៅណាគឺវានៅក្នុងកាពះក្នុងបរិវេណស្តុកនៅក្នុងនឹងបើយើងអត់ធ្វើការបានបញ្ចេញបើយើងអត់បានបញ្ចេញចោលទេគឺធ្វើឲ្យចោលជាតិពុលឡើងជាតិពុលឡើងជាតិអាស៊ីតធ្វើឲ្យយើងមានបញ្ហាកាពះបរិវេណធ្វើຕົកបាត់ជើងក៏ពិបាកយូរយូរទៅទៅជាបញ្ហាឬដងបាត់ចាអញ្ចឹងតំណាប់នេះគឺទួលនីតិតំណាប់នេះគឺធ្វើម៉េចសម្អាតចោលបញ្ចេញចោលនៅកាកសំណល់stress ក៏លែងមានចិត្តពលក៏លែងមានគឺមកតាមរយៈការបត់ជើងតូចបត់ជើងធំបងប្អូនចាប់ផ្ដើមធូចាធូពោះស្រាខ្លួនបត់ជើងមកគឺអស់ពីក្នុងពោះដល់ថាថ្ងៃហ្នឹងចឹងហូបចូលច្រើនណាអាចនឹង3-4ពេលអីចឹងទៅព្រលឹមឡើងដឹកមកចេញមកអស់ហើយខ្ញុំតានីឲ្យថាព្រលឹមឡើងគឺអស់លែងស្រាលខ្លួនហ្មងបត់ជើងមកទឹកនោមក៏សដែរចាអញ្ចឹងបត់ជើងមកស្រួលមកអស់ព្រូអត់ខាតពេលកាលមុនអ្នកណាខ្លាំងអង្គុយបត់ជើងកន្លះម៉ោង1ម៉ោងបានតែម្ដុំទេតែឥឡូវអត់យូរទេដឹងថាដាក់ចុះគឺមកអស់ហ្មងស្រួលចំណេញពេលវេលាឲ្យស្រួលខ្លួនទៀតលែងបាត់ជើងមានឈាមលែងចុកចាប់លែងបបាក់ឯងចាលែងច្អ៊ីចឺលែងមានអារម្មណ៍ថាវាម៉ត់អស់វានៅណែនពេញហ្នឹងគឺលែងណាគឺគេងលក់ស្រួលហើយអញ្ចឹងខ្ញុំជាបាហើយអ្នកជំងឺច្រើនជាច្រើនដែលគាត់បានជោគជ័យប្រសិទ្ធភាពមកយប់ទៅអត់យូរតំណាប់ផ្លែឈើនេះណាចាតំណាប់នេះមកប្អប់នេះមាន30កញ្ចប់តូចឯងញ៉ាំមកគ្រាប់មុនពេលចូលគេងដឹងថារៀបគេងមកគ្រាប់មួយថ្ងៃនឹងញ៉ាំអីញ៉ាំមកស្រឡាញ់ដឹកតាមមកគ្រាប់ព្រលឹមឡើងមកអស់គ្មានសក់គ្មានស្តុកកាកសំណល់អីឲ្យដោះខ្លាញ់ដោះក្បាលពោះទៀតអត់ទេអ្នកដែលខ្លាចធាត់ហាយរៀងអីប្រើមកកញ្ចប់ណាអ្នកដែលធាត់ញ៉ាំរងថ្ងៃមកកញ្ចប់អ្នកដែលប្របាក់បាត់ជើងទល់លិមួកពេលដែលបាត់ហើយពេលដែលគាត់ញ៉ាំហើយស្អែកឡើងគាត់បាត់ជើងធម្មតាបាញ់ញ៉ាំទៀតទេចាំ2ថ្ងៃទៀតចាំញ៉ាំឬក៏ពេលណាដែលគាត់បាក់បាត់ជើងចាំញ៉ាំណាសម្រាប់អ្នកដែលចង់សម្រក់កាឡូស្រក់រៀងចាំគាត់ញ៉ាំរាល់ថ្ងៃមួយថ្ងៃមកគ្រាប់រាល់ថ្ងៃរបៀបញ៉ាំមកគ្រាប់មុនពេលចូលគេងហើយញ៉ាំទឹកក្តៅតាមក្រោយមួយកែវឬក៏ទឹកដាំពុះធម្មតានឹងក៏បានដែរប្រើបានសម្រាប់ក្មេងចាប់ពី12ឆ្នាំឡើងហាមប្រើសម្រាប់ស្ត្រីមានផ្ទៃពោះនិងបើកដោះកូនក្រៅពីនឹងប្រើបានបើស្ត្រីដែលគាត់ទំតើសម្រាប់ហើយតែកូនគាត់បើកដោះកូនគាត់ញ៉ាំបានដើម្បីឲ្យក្បាលពោះគាត់ឆាប់ស្រកឆាប់រៀបស្មារតីសុខភាពដើមវិញណាហើយសូមបញ្ជាក់ spirulina នេះគឺមានការទទួលស្គាល់ពីខាងក្រសួងសុខាភិបាលត្រួតពិនិត្យគុណភាពឲ្យចេញលក់ដោយមិនមានផលប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ណាខ្ញុំសូមណែនាំផលិតផលទី2សារាយសមុទ្រ spirulina សារាយសមុទ្រ spirulina នេះជាផលិតផលធម្មជាតិសារាយនៅបាតសមុទ្រចាយើងយកមកពីក្រៅប្រទេសដូចគ្នាចាសារាយនេះប្រើបានទាំងចាស់ទាំងក្មេងទាំងកូនងាយទាំងស្ត្រីមានផ្ទៃពោះអំបៅដោះកូនទាំងសុខភាពឈឺមិនឈឺគឺប្រើទៅល្អណាស់ការពារពង្រឹងប្រព័ន្ធធាតុសាំកោសិកាមេតបនៅក្នុងខ្លួនឲ្យមានសមត្ថភាពខ្លាំងអាចប្រយុទ្ធប្រឆាំងអាចកំទេចអាចសម្លាប់នៅមេរោគចម្លងវីរុសផងទាំងពួងបានណាសារាយសមុទ្រ spirulina នេះសារាយនៅបាតសមុទ្រធម្មជាតិសារាយសមុទ្រ spirulina មានការទទួលស្គាល់ពីខាងក្រសួងសុខាភិបាលក្រមហ៊ុនលោកគ្រូអសិតបារានស៊ូសេងហួរបើកលក់6ឆ្នាំហើយបងប្អូនណា6ឆ្នាំអត់ខ្វះទេអតិថិជនរាប់ពាន់រាប់ម៉ឺនរាប់សែនអ្នកដែលគាត់ប្រើទុកចិត្តទៅលើគុណភាពទិញប្រើបានដឹងលទ្ធផលគុណភាពល្អទិញយកទៅលក់បន្តទៀតចាលក់ចែកចាយ
លក្ខណៈຂະຫນາດតូចຂະຫນາດមធ្យមຂະຫນາດធំខ្ញុំសូមនិយាយពាក្យថាប្រយោជន៍សារាយសមុទ្រ spirulina នេះអ្នកដែលមានបញ្ហាក្កែបពវៀនរោគស្ត្រីធ្លាក់សតដុំសាច់ដុំគីសក្តៅសាច់ជាប្រចាំអាសាហត់កោចខ្យល់ណាខ្វះគ្រាប់ឈាមក្រហមអ្នកអត់កូនញ៉ាំសារាយក៏អាចមានកូនអ្នកដែលគាត់ធ្វើការចាប់ផោតចុកដៃចុកជើងឈឺក្បាលដេកមិនលក់ឡើងជាតិអាស៊ីតអ្នកដែលមានបញ្ហាគ្រប់ប្រភេទទាំងអស់និយាយទៅចង់ឲ្យសាច់ស្អាតសាច់ចាំអាយុវែងឆ្មៃជីវវែងអ្នកមានបញ្ហាដោះសាច់ច្រមុះដោះសាច់បង្កសាច់នៅស្បូរលាកដៃស្បូរលាកមាត់ស្បូរអ្នកមានបញ្ហាថ្លើមអាសាហត់ឆាប់ហត់ខ្សោយបេះដូងអាសាវិលនិយាយទៅគ្រប់មុខបងប្អូននិយាយថារាប់ចារាប់រយរាប់ពាន់មុខហ្មងណាចាជំងឺទូទៅហើយអ្នកដែលមិនឈឺគឺញ៉ាំបានញ៉ាំដើម្បីថែទាំការពារទប់ស្កាត់មុនញ៉ាំដើម្បីឲ្យអាយុវែងសុខភាពល្អរស់បានយូរញ៉ាំដើម្បីការពារប្រឆាំងញ៉ាំដើម្បីការពារប្រយុទ្ធប្រឆាំងនឹងជំងឺកាចសាហាវទាំងពួកណាសារាយសមុទ្រ spirulina មាន1500គ្រាប់ញ៉ាំបាន3ខែតម្លៃ40ដុល្លារ3000គ្រាប់75ដុល្លារញ៉ាំបានកន្លះឆ្នាំបងប្អូនទិញ6000គ្រាប់140ទេញ៉ាំបានមួយឆ្នាំណាអ្នកដែលគាត់ទិញយកទៅប្រើឬក៏ទិញយកទៅលក់បើសិនជាគាត់ចង់បានការចំណេញបញ្ចុះតម្លៃពីខាងក្រុមហ៊ុនបងប្អូនបង្ហាញការនេះមកពេលដែលបងប្អូនមកក្រុមហ៊ុនផ្ទាល់ក៏បានឬក៏អ្នកដែលគាត់ឲ្យផ្ញើតាមឡានគាត់អាចថតកាតនេះចូលទៅក្នុងเพจនឹងទទួលបានការបញ្ចុះតម្លៃចាប់ពី 5% រហូតដល់ 50% អ្នកដែលមានកាតនេះណាបើសិនជាបងប្អូនគាត់អត់ទាន់មានកាតទេសូមតំណាក់តំណងមកក្រុមហ៊ុនមកចង់បានកាតសមាជិកពីខាងក្រុមហ៊ុននឹងទទួលបានការបញ្ចុះតម្លៃចាប់ពី 5% រហូតដល់ 50% មិនថាទិញប្រើឬក៏ទិញយកទៅលក់បន្តទេចាក្រុមហ៊ុនទុកឲ្យបងប្អូនបានមានឱកាសចាបានប្រាក់ចំណូលបានច្រើនពីខាងក្រុមហ៊ុនផលិតផលទាំងពីរមុខនេះគឺមានការទទួលស្គាល់ពីខាងក្រសួងសុខាភិបាលបងប្អូនប្រើប្រាស់ដោយទុកចិត្តដោយទំនុកចិត្តភាពជឿជាក់ធានាជូនទាំងតម្លៃនិងគុណភាពសុវត្ថិភាពជូនដល់អ្នកប្រើប្រាស់ព័ត៌មានបន្ថែមសូមតំណាងលេខទូរស័ព្ទដែលមាននៅលើវីដេអូនេះឬក៏ឆាតចូល inbox page ចាអរគុណជម្រាបលា